ខំជឿតាមស្ថានភាពពេលនេះរាជវង្សបាត់បង់អំណាចនគរញ៉ៃរញ៉ៃតែឯងនៅប្រកាន់ខ្ញុំនៅគំនិតខ្លួនផ្សព្វផ្សាយពីចិត្តធម៌និងស្រធម៌របស់ឯងទៀតខ្ញុំពិតជារីកខ្លួនណាស់គ្មានសមត្ថផលអីបន្តិចសោះបើអញ្ចឹងលះបង់ចោលទៅអ្នកឆ្លាតហ៊ានលះបង់មិនតស៊ូយូរតើខ្ញុំគួរធ្វើយ៉ាងណាទៅខ្ញុំមិនអាចធ្វើដូចជាក្លុបជួននៅជាប់នឹងទ្វាររហូតមិនយកមកប្រើនោះទេមិនប្រើមិនមែនគ្មានការប្រើប្រាស់នោះទេអ្នកខ្សោយរួចអ្នកទន់នៅក្នុងពេលនេះគ្មានអ្វីឈ្នះទឹកទេចំណែកការវាយលុកខ្លាំងក៏មិនប្រកាសថាឈ្នះដែរធ្វើចរិតដូចទឹកទៅខ្ញុំបាទសូមអរគុណលោកគ្រូដែលជួយណែនាំខ្ញុំយល់ពីហេតុផលរបស់លោកគ្រូហើយហេតុផលរបស់លោកគ្រូគឺជាធម្មជាតិហើយគឺជារូបមួយដែលគ្មាននៅក្នុងលោកនេះចំណែកលទ្ធផលរបស់ខ្ញុំគឺនៅក្នុងនោះហើយអញ្ចឹងឈប់ប្រកាន់ពីការយកចំណងរបស់មនុស្សទៅអ្នកមានយកមាសជូនគីលោកគ្រូគ្មានមាសទីលោកគ្រូជូនសម្ដែងឯងប្រមាណមិននឹងចុះ